សួស្តីបងប្អូនទាំងអស់គ្នាតើគួរឲ្យចំណីអន្ទង់មួយថ្ងៃប៉ុន្មានដងនេះវាជាសំណួរជាច្រើនដែលបងប្អូនយើងក៏តែងតែបានសួរនៅពេលដែលទិញកូនអន្ទង់ទៅបងប្អូនក៏ទៅតែសួរតើឲ្យចំណីអន្ទង់ស៊ីហ្នឹងមួយថ្ងៃប៉ុន្មានដងហើយនៅពេលដែលយើងប្រាប់ថាឲ្យស៊ីមួយថ្ងៃ3ដងឬក៏មួយថ្ងៃ2ដងនៅពេលដែលគាត់យកទៅឲ្យស៊ីទៅឃើញថាអន្ទង់វាស៊ីមែនមួយថ្ងៃ3ដងក៏វាស៊ីដែរបងប្អូនថា គាត់ឆ្ងល់ថាហេតុអ្វីគឺអន្ទង់ស៊ីតិចចឹងណាអឺពេលព្រឹកវាស៊ីតិចពេលថ្ងៃវាស៊ីតិចហើយពេលយប់បានវាស៊ីច្រើនចឹងបងប្អូនហើយជាទូទៅវាជាទម្លាប់របស់សត្វអន្ទង់ចឹងណាបងប្អូននៅពេលដែលយើងឲ្យស៊ីចំណីនៅពេលថ្ងៃច្រើនជាងពេលយប់វាអត់ស៊ីច្រើនទេអញ្ចឹងបានន័យថាក្នុងចំណោមបើបងប្អូនឲ្យ3ពេលឧទាហរណ៍ណាបងប្អូន ឲ្យអន្ទង់ស៊ីចំណី3ពេលអញ្ចឹងបងប្អូនត្រូវតែថ្លឹងចំណីហ្នឹងទៅនៅក្នុង3ពេលឧទាហរណ៍ថាបើអន្ទង់ស៊ី5គីឡូអញ្ចឹងបងប្អូនលៃវាមកជា3ពេលមកបានន័យថាមួយពេលគឺ1គីឡូពេលព្រឹកយើងឲ្យស៊ី1គីឡូទៅពេលថ្ងៃឲ្យស៊ី1គីឡូហើយពេលល្ងាចឲ្យស៊ី3គីឡូពេលយប់ឲ្យស៊ី3គីឡូអាហ្នឹងមួយថ្ងៃស៊ី5គីឡូបងប្អូនគឺយើងធ្វើបែបហ្នឹងយើងមិនមែនដាក់មួយពេល5គីឡូព្រឹក5គីឡូល្ងាច5គីឡូបងប្អូនអត់ទេគឺបានន័យថាយើងឲ្យស៊ីពេលព្រឹក1គីឡូពេលថ្ងៃ1គីឡូពេលល្ងាច3គីឡូអញ្ចឹងគឺយើងធ្វើបែបហ្នឹងមិនមែនថាអូមួយថ្ងៃស៊ី5គីឡូបែងចែកជា3ពេលអត់ទេពេលខ្លះពេលព្រឹកវាអត់សូវស៊ីទេបងប្អូនវាស៊ីនៅពេលយប់ខ្លាំងនឹងវាជាធម្មជាតិរបស់វាតែយើងព្យាយាមបង្រៀនវាឲ្យវាស៊ីពេលថ្ងៃបានច្រើនដើម្បីយើងងាយស្រួលយើងមានពេលច្រើនក្នុងការឲ្យចំណីវាបងប្អូនហើយការដែលឲ្យចំណីស៊ីគឺយើងបាចយើងមិនមែនដាក់តែម្ដុំណាបងប្អូនយើងបាចវាទៅគឺវានឹងឡើងមកស៊ីបងប្អូនអន្ទង់នេះវាអត់ដូចត្រីទេវាប្រមូលផ្ដុំនៅកន្លែងណាគឺវាស៊ីចំណីតែកន្លែងហ្នឹងទេដូចកន្លែងដែលអត់មានអន្ទង់អញ្ចឹងយើងបាចចំណីទៅគឺវាអត់ស៊ីទេបើមានអន្ទង់បាចទៅគឺវាស៊ីវាអត់ដូចត្រីគ្រាន់តែឃើញចំណីគឺវាហែលដាក់ហ្មងអន្ទង់គឺអត់ទេខុសពីត្រីហើយសម្រាប់ការឲ្យចំណីនេះបងប្អូនបើយើងឲ្យចំណីកាន់តែច្រើនដងគឺអន្ទង់វាកាន់តែធំលឿនទោះបីវាស៊ីតិចក៏ដោយតែជាទូទៅយើងឲ្យចំណីមួយថ្ងៃ3ដងតែបើខែត្រជាក់យើងឲ្យតែ2ដងទេតែអន្ទង់ខ្ញុំឲ្យមួយថ្ងៃ3ដងព្រឹកថ្ងៃល្ងាចអញ្ចឹងពេលព្រឹកម៉ោង8 9ពេលថ្ងៃម៉ោង2ម៉ោង3ពេលយប់ម៉ោង7ម៉ោង8យប់អញ្ចឹងឃើញថាម៉ោង7ម៉ោង8យប់នោះវាស៊ីខ្លាំងជាងពេលព្រឹកនិងពេលថ្ងៃតែទោះជាយ៉ាងណាក៏យើងនៅតែបង្រៀនវាស៊ីដដែលហ្នឹងបងយើងនៅតែឲ្យវាស៊ីយើងនៅតែបង្រៀនវាស៊ីពេលថ្ងៃណាពីព្រោះថាយើងត្រូវតែធ្វើយ៉ាងណាឲ្យវាស៊ីបានច្រើនសារបងព្រោះថាកាលណាស៊ីច្រើនគឺវាធំលឿនហ្នឹងហើយការស៊ីច្រើនបែបនេះបើខែត្រជាក់វាប៉ះពាល់សុខភាពអន្ទង់តែបើខែអត់សូវត្រជាក់ទេខែវាលែងចូលខែត្រជាក់ហើយអញ្ចឹងយើងអាចស៊ីបានហើយការសម្ធាត់វាគឺល្អទៅតាមហ្នឹងដែរបងប្អូនសម្រាប់បងប្អូនដែលមានបំណងចង់ចិញ្ចឹមអន្ទង់បងប្អូនអាចតាក់ទងខ្ញុំបានខ្ញុំមានលក់កូនអន្ទង់បង្រៀនបច្ចេកទេសក្នុងការចិញ្ចឹមជាប្រភេទអន្ទង់តំណើបសាច់លឿងបងប្អូនអាចមកមើលទីតាំងក៏បានដែរនៅខេត្តកំពង់ឆ្នាំងបងនៅភូមិកំពង់បស្រូវឃុំជលសាស្រុកជួគិរីខេត្តកំពង់ឆ្នាំងឬក៏បងប្អូនអាចឲ្យយើងផ្ញើបាន25ខេត្តក្រុងហើយចាប់ពី500កូននោះយើងផ្ញើឲ្យបញ្ជាក់បងប្អូនកូនអន្ទង់យើងគឺលក់រាប់គ្រាប់ទេអត់លក់ថងគីឡូទេបាទហើយរូបភាពច្បាស់ច្បាស់អធិស្ឋានបងប្អូនដោយសារតែកាមេរ៉ាវាសតបែបច្បាស់បាទអរគុណច្រើនបងប្អូនលា